โอเคซิสเต็มบอลพี่มาทำไมจับมันตรงบาลชานะครับได้ดังคือลงเข้าไปแล้วจะตามช่วยหน่อยเดียวการใช้ไม้បាទតុងរបស់អោតងគាត់តុងស្រែសុខបាទណាអូគាត់ឈ្មោះហើយយកតាមទីអីណាដាក់ដាក់តុងណាបងអូជីទេមកខំបានតែតែធ្វើរបស់ស្ពើដាក់ដូចម្លេចចំហុយចំហុយឬក៏ខាងដែរតោះតែតោះតោះតែដែរតំសោកំហងហើយតំសោចឹងតំតំសោច្រើនណាស់បាទចូលគ្នាហើយទៅអស់បងប្អូនអប់អប់តំណាស់ស្កោជិះជុំគ្នាត្រៃណាបងប្អូននិយាយដែរអាគាត់យកអាំងអាំងដាក់ជុំអូនឹងខ្លែកខ្លែកតែការជួយការឆ្លៃទឹកខ្លួនឯងគាត់ខិតដល់ហើយតែទឹកស្រីក៏កង់ទៅទៅលក់អីដល់ចិត្តអស់បាត់ហើយដាក់បាមកចិត្តតុងយូថាអូរបស់ចប់ចិត្តដឹងអាសាក់តុងខ្លួនប៉ុណ្ណាណាចិត្តចិត្តបណ្ណងបាទណងសពកសែសែណាអត់ទៅសែមកជាតិមកណែតមកអូហេសេបញ្ញាតាមតាមពីខ្មោចហ្នឹងបងណាចំណងពីការអប់ចំណងចំណងពីណែមិនស្ទីចំណងមិនស្ទីអត់តាពីបុកចិត្តណាំអត់ចិត្តដាក់ជួយដាក់អីមកលោកចិត្តដាក់ទឹកដាក់ចិត្តដាក់អីដាក់ចិត្តដាក់អីណែអោចចិត្តបាទអឺអូទស្សនាវីដេអូរបស់ពីដើមមកចប់គាត់ជួយ share វីដេអូម្នាក់មួយ follow page